ចេញពីព័ត៌មាននេះយើងចូលដល់ព័ត៌មាននៅក្នុងខណ្ឌព្រែកភ្នៅម្ដងគឺថាផ្លូវលេខ151បាទរងការខូចខាតជាច្រើនកន្លែងតែពេលនេះគឺកំពុងតែជួសជុលឡើងវិញហើយបាទនេះរឿងអាប់ដេតបាទរឿងផ្លូវខូចរបស់យើងដែលយើងស្នើសុំឲ្យមានការបាទជួសជុលឡើងវិញហ្នឹងឥឡូវចាប់ផ្ដើមជួសជុលហើយផ្លូវក្រាលកៅស៊ូមួយខ្សែបាទសប្តាហ៍ថ្ងៃកំពុងរងការខូចខាតជាច្រើនកន្លែងនោះគឺចាប់ផ្ដើមចាប់ពីផ្លូវចាក់បេតុងនៅខាងមុខបាទមុខវត្តមនីបាទប្រសិទ្ធិវង្សរហូតទៅដល់ភូមិតាមុកឬក៏ហៅថាបឹងតាមុកនៅក្នុងសង្កាត់សំរោងខណ្ឌព្រែកភ្នៅបាទតាមសម្ដីរបស់មេការដែលជាអ្នកជួសជុលផ្លូវលេខ151នេះបានរៀបរាប់ប្រាប់អ្នកយកព័ត៌មានទូរទស្សន៍កម្ពុជាប៉ុស្តិ៍លេខ8 HD ថាការជួសជុលផ្លូវនេះធ្វើឡើងមិនដូចកាលពីមុនទេពីមុនគឺគ្រាន់តែកាយយកដីចេញហើយដាក់ថ្មរួចឲ្យរលោនោះគឺកិនបង្ហាប់បន្ទាប់មកគឺបាញ់កៅស៊ូរួចចាក់ថ្មបាទមិចពីលើជាការស្រេចតែការជួសជុលនេះគឺវាខុសពីមុនបាទតែការជួសជុលនេះគឺវាមិនខុសពីមុនប្រហែលទេគឺកាយយកដីនិងថ្មនៅនឹងកន្លែងដែលមានលក្ខណៈស្រុតចេញរួចក៏ចាក់ថ្មបាទគៀឲ្យស្មើបាញ់ទឹកបន្ទាប់មកឲ្យរលោបើកិនបង្ហាប់និងប្រើខ្យល់បាញ់កំទេចដីលំអងធូលីឲ្យស្អាតរួចចាក់កៅស៊ូក្រាលបាតបន្ទាប់មកទើបអ៊ុតកៅស៊ូ BT miner គឺឲ្យបាទរលោបើកិនបង្ហាប់លើកទី2ជាការស្រេចចំណែកឯប្រជាពលរដ្ឋដែលជាអ្នកឆ្លងធ្វើដំណើរឆ្លងកាត់ទៅលើផ្លូវលេខ151នេះបានសប្បាយចិត្តយ៉ាងខ្លាំងដែលឃើញលោកសុកសម្បត្តិអភិបាលខណ្ឌព្រៃភ្នៅបានជួសជុលផ្លូវលេខ151នេះឲ្យពួកគាត់ធ្វើដំណើរប្រកបដោយសុវត្ថិភាពនិងពេលយប់បាទទាំងពេលយប់និងពេលថ្ងៃហើយពួកគាត់បានថ្លែងអំណរគុណចំពោះលោកសុកសម្បត្តិអភិបាលខណ្ឌព្រៃភ្នៅដែលដឹងសុខទុក្ខដោយប្រជាពលរដ្ឋស្ថិតនៅក្នុងខណ្ឌព្រៃភ្នៅទាំងអស់គ្នាហើយក៏បញ្ជាក់ថាខណ្ឌព្រៃភ្នៅទើបតែកើតឡើងប្រមាណឆ្នាំនេះទេតែនៅក្នុងការកសាងហេដ្ឋារចនាសម្ព័ន្ធគឺមិនចាញ់ខណ្ឌដទៃប្រមាណឡើយនេះដោយសារតែការយកចិត្តទុកដាក់ពីលោកសុកសម្បត្តិបាទដែលខិតខំប្រឹងប្រែងនៅក្នុងការផ្ដល់ឲ្យនៅសេវាសាធារណៈក៏ដូចជាការជួយសម្រួលដល់ប្រជាពលរដ្ឋចា៎នេះរឿងផ្លូវដែលបានធ្វើតាមពិតផ្លូវ151នេះពីមុនផ្លូវស្អាតណាស់ចា៎ហើយនៅពេលដែលកំពុងតែបាទកំពុងតែខាងផ្លូវជាតិលេខ 6A នេះដែលកំពុងតែធ្វើផ្លូវជាតិលេខ 6ទៅឆ្លងកាត់ហ្នឹងគឺការនោះគឺអត់មានពីណាឆ្លងកាត់កើតទេដោយសារធ្វើហ្នឹងវាដីហុយដីអីខ្លាំងនៅនេះជិះកាត់តាមហ្នឹងប៉ុន្តែគ្រាន់តែថាមករយៈនៅពេលដែលផ្លូវនោះធ្វើហើយផ្លូវនេះខូចខ្ទេចបាទខូចខ្ទេចបាទដល់ពេលអញ្ចឹងឥឡូវនេះគឺខាងអាជ្ញាធរលោកបានជួសជុលឡើងវិញអរគុណចំពោះការខិតខំជួសជុលនេះបើតាមមេការបញ្ជាក់ថាវាស្តៀងលើកមុនដែរប៉ុន្តែការធ្វើនេះវាខុសខ្លះហើយខុសខ្លះហ្នឹងត្រង់ថាយើងចាក់ដីចាក់អីកម្រិតដូចគ្នាតែយើងអ៊ុតកស៊ូ2ជាន់ណាយើងទ្របបាតហើយយើងអ៊ុតមួយជាន់ទៀតដើម្បីឲ្យសម្ព័ន្ធភាពផ្លូវហ្នឹងគឺល្អផងគុណភាពក៏ល្អដែរបាទសង្កេតមើលកាលពីផ្លូវចាស់ណាចាកស៊ូហ្នឹងស្ដើងមែនតែនអញ្ចឹងទៅបានវាងាយខូចចាពិបាកដែរបើសិនជាយើងធ្វើជាប់រហូតអញ្ចឹងបាទខាតថវិកាជាតិវាខាតពេលវេលាខាតដូចថាការរកស៊ីរបស់ប្រជាពលរដ្ឋចារំខានដល់ការរស់នៅរបស់ពួកគាត់ទៅទៀតបើសិនបើយើងធ្វើម្ដងចាឲ្យវាមាំចាឲ្យវាល្អចាអញ្ចឹងទៅយើងមិនសូវខាតប្រមាណបាទនឹងជារឿងមួយដែលយើងឃើញថាវាជាស្ថានភាពជាក់ស្ដែងមួយដែលឃើញក្នុងគម្រោងមួយចំនួនគឺทางការពីមុនយើងពិបាកដែរដោយសារអីទិន្នន័យហ្នឹងគឺហាក់ដូចជាខាងថ្នាក់លើហ្នឹងពិបាកគ្រប់គ្រងក៏ប៉ុន្តែឥឡូវនេះមានការផ្លាស់ប្ដូរច្រើនដែរអាយដាមរដ្ឋមន្ត្រីគឺលោកបានមើលដិតដល់បន្តិចចាមានចាំករណីមួយនោះគឺនៅពេលដែលផ្លូវខូចឲ្យមន្ត្រីដែលមើលការខុសត្រូវកន្លែងដើរគូសផ្លូវខ្លួនឯងបាទផ្លូវជាតិលេខ 6បាទផ្លូវជាតិលេខ 6ដើរគូសផ្លូវខ្លួនឯងតអស់ហើយមើលកន្លែងណាខូចខ្លះអស់នៅអស់ហើយបាទបើថាអស់ហើយឲ្យក្រុមហ៊ុនធ្វើបាទហើយក្រុមហ៊ុននឹងធ្វើសងទៀតអត់មានឲ្យក្រុមហ៊ុននឹងមកទៅចេញលុយរត់អីទៅឲ្យក្រុមហ៊ុននឹងជួសជុលម្ដងទៀតអត់ទេបាទធ្វើមិនទាន់បានប៉ុន្មានផងខូចមកចេះអត់ស្របស្តង់ដារណាអត់ស្របស្តង់ដារដល់ពេលអញ្ចឹងយើងត្រូវរៀបចំសារថ្មីបានចេញមកជាសម្ព័ន្ធភាពក៏ល្អហើយគុណភាពក៏ល្អផ្លូវ highway ណាមិនមែនផ្លូវតូចតាចចាផ្លូវដែលត្រូវលបឿនលឿនដែលគេត្រូវទលាយហើយស្អាតស្រស់ស្អាតមានសួនកណ្ដាលទៅទៀតដល់ពេលឥឡូវនេះក៏ពិបាកដែរការធ្វើដំណើរដោយសារយើងប្រើមកជាហៀងដើម្បីធ្វើដំណើរទៅមកនោះចាក់បិទមកជាហៀងដើម្បីស្ថាបនាចាជួសជុលនឹងប្រវែងវែងមែនតើ
ចាអញ្ចឹងហើយក៏យើងដឹងហើយថាបញ្ហារឿងផ្លូវនេះក៏សំខាន់ខ្លាំងមែនទែនសម្រាប់ប្រជាពលរដ្ឋរបស់យើងហើយការចូលរួមជាពិសេសចាក្រុមហ៊ុនដែលមានការលក់ខ្សាច់លក់អីដេប៉ូខ្សាច់នៅតាមផ្លូវហ្នឹងក៏ត្រូវចូលរួមដែរព្រោះឃើញគាត់ដឹកខ្សាច់ដឹកអីហ្នឹងមិនគោរពតាមបទដ្ឋានបច្ចេកទេសអញ្ចឹងទៅផ្លូវទោះជាធ្វើមមប៉ុណ្ណាក៏ដោយគេជួសជុលឲ្យយើងឡើងវិញប៉ុណ្ណាក៏ដោយក៏នៅតែវាខូចនៅថ្ងៃណាមួយនិយាយដល់រឿងនេះវាពាក់ព័ន្ធជាមួយនឹងរឿងបញ្ហាផ្សេងទៀតបាទជាច្រើនដែលនៅចន្លោះប្រហោងអញ្ចឹងទេយើងចាប់ផ្ដើមពីផ្លូវមួយណាបាទសម្រាប់យុរដ្ឋមន្ត្រីលោកលើកឡើងថាម៉េចមានផ្លូវមានក្តីសង្ឃឹមបាទអញ្ចឹងយើងបកមកវិញបាទយើងប្រើឃ្លានឹងដូចគ្នាថាបើសិនជាអត់ផ្លូវក៏បាត់សង្ឃឹមដែរបាត់ក្តីសង្ឃឹមបាទបាត់ក្តីសង្ឃឹមខ្លះដែរត្រង់យ៉ាងម៉េចបញ្ហាវាប្រតិកលាគ្នាយើងឃើញចន្លោះប្រហោងជាក់ស្ដែងហើយមិនមែនជាការរិះគន់ទៅដល់ផ្នែកខាងណាមួយទេប៉ុន្តែជាការបង្ហាញការមើលឃើញហើយស្នើសុំទៅវិញស្នើសុំឲ្យអស់លោកចាត់វិធានការទៅវិញយើងឃើញចន្លោះប្រហោងមួយចំនួនដែលដោយលោកសុខសម្បត្តិលោកធ្វើផ្លូវនេះប៉ុន្តែបើសិនបើគ្មានការចូលរួមពីភាគីទាំងអស់គ្នានឹងទេផ្លូវដែលលោកសម្បត្តិធ្វើនេះទោះបី100ដងទៀតក៏អត់នេះបានយូរអង្វែងដែរបាទត្រង់យ៉ាងម៉េចទី1ជុំវិញរាជធានីភ្នំពេញសិតតែមានអញ្ជិញសិតតែមានអញ្ជិញចូលមកពីផ្លូវជាតិលេខ6នៅម្ដុំថ្នល់កែងបាទនៅថ្នល់កែងមានអញ្ជិញចូលពីខាងខេត្តកណ្ដាលក៏មានអញ្ជិញចូលពីខាងនោះមកពីបាត់ដំបងពោធិ៍សាត់វិញក៏មានអញ្ជិញកំពង់ឆ្នាំងក៏ប៉ុន្តែឡានដែលដឹកលើទម្ងន់នៅតែចូលមកពេញបានបាទអានេះជាចន្លោះប្រហោងមួយដែលខាងជញ្ជីងហ្នឹងត្រូវការចូលរួមនឹងការទទួលខុសត្រូវដែរកុំមើលគេទុកឲ្យមើលអញ្ជិញមើលមែនណាបាទចេះតែមើលទៅមើលពីណារៀងហុចច្រើនតិចចេះមកទៅបាទកន្លែងហ្នឹងហើយដែលរដ្ឋាភិបាលលោកបានធ្វើការពមៀនការពមុនថាអត់មានទេអត់មានអាងថាខ្សែអ្នកនេះអត់មានរត់ការតាមអ្នកនោះហើយមកចូលធ្វើឲ្យខូចសោភ័ណភាពក៏ដូចជាខូចនៅផ្លូវរបស់យើងដែលយើងចាយរាប់លានដុល្លារណា100លានដុល្លារបើសិនជាគិតពីគ្រប់ហេដ្ឋារចនាសម្ព័ន្ធទៅបាទហើយបើមកខាងខំមកខាងចេះតែបលែងអញ្ចឹងអាហ្នឹងវាជារឿងមួយដែលគ្រោះថ្នាក់ដែរអញ្ចឹងទេបានសំណុំពរខាងជីងហ្នឹងមេតាយកចិត្តទុកដាក់ឲ្យបានមែនតែនព្រោះឥឡូវនេះអាយដាមស៊ុនយ៉នថុលបាទរដ្ឋមន្ត្រីក្រសួងសាធារណការនោះលោកយកចិត្តទុកដាក់ដែរប៉ុន្តែលោកតែឯងធ្វើមិនចេញទេសម្រាប់ការដែលអនុវត្តមកកន្លែងវាទៅមកកន្លែងទៀតណាបាទអញ្ចឹងត្រូវការចូលរួមពីថ្នាក់ខាងក្រោមបន្តទៅទៀតជាពិសេសមន្ទីរហ្នឹងតែម្ដងដែលនៅចិត្តខាងមន្ត្រីរបស់គាត់ជាងគេព្រោះនៅមួយខេត្តមានមន្ទីរមួយហើយមន្ទីរនេះជំនួសមុខឲ្យជាសេនាធិការរដ្ឋមន្ត្រីហើយបាទសេនាធិការឲ្យថ្នាក់ដឹកនាំនៅតំបន់ហើយដល់ពេលអញ្ចឹងគាត់អ្នកដឹកនាំតំបន់បើគាត់ប្រឡែងចប់អាហ្នឹងបាទអាហ្នឹងរឿងមួយរឿងទី2បើថាអញ្ជើញយកប្រឡែងមកឲ្យចូលហើយចុះបលិសនៅខាងក្នុងប្រឡែងទៅអីដែរសមត្ថកិច្ចរបស់យើងនេះដល់ពេលកន្លែងខ្លះឃើញជារឿងមួយដែលប្រជាពលរដ្ឋក៏លោកមានការរិះគន់តែមែនតើសូម្បីតែថ្នាក់ដឹកនាំខណ្ឌខ្លះណាបាទលោកលើកឡើងដែរលោកថាកន្លែងនេះវាសំតដាក់ភ្លើងស្តុបបាទប៉ុន្តែបើអត់ឃើញភ្លើងស្តុបសួរមិនអញ្ចឹងបើដាក់ភ្លើងស្តុបទៅបលិសបានអីឈរបាទហើយដល់ពេលតែដាក់ភ្លើងស្តុបទៅអត់ឈរតែអត់បានឈរអត់បានប៉ះដៃបាទអញ្ចឹងដល់ពេលអត់បានប៉ះដៃអាឡានធំមួយចំនួនប្រហែលជាអត់សូវហ៊ានចូលទេព្រោះទៅដល់ខាងមុខទៀតមានអ្នកចាប់ត្រឹមត្រូវបន្តទៅទៀតដល់ពេលអញ្ចឹងទៅវាជាសាច់រឿងមួយដែលយើងបានមើលឃើញថាពេលខ្លះប្រជាពលរដ្ឋលោកអត់សប្បាយចិត្តទេនៅពេលដែលថ្ងៃសៅរ៍ថ្ងៃអាទិត្យថ្ងៃសម្រាកចេញពីផ្ទះគិតថាម៉ោង9ព្រឹកអត់មានឡានធំទេគាត់ទៅចេញពីផ្ទះមិនទាន់បាន100ម៉ែត្រផងឡានធំឲ្យចងាងនៅពីមុខបាទអារឿងនេះជារឿងមួយដែលសូមចិត្តសម្រាប់ការចរាចរណ៍នៅរាជធានីភ្នំពេញបងសមត្ថកិច្ចសូមជួយផងអញ្ចឹងបកមកវិញពីបញ្ហាផ្លូវនេះខណ្ឌនីមួយខិតខំធ្វើតំបន់នីមួយខិតខំធ្វើប៉ុន្តែអ្នកជួយថែនោះអត់សូវមានអញ្ចឹងសូមខាងជីងនឹងមួយខាងមន្ត្រីសមត្ថកិច្ចយើង2ខាងប្រជាពលរដ្ឋយើង3ចូលរួមគ្នាម្នាក់បន្តិចទៅតាមអ្វីដែលអាចជាលទ្ធភាពខ្លួនឯងជួយបានហើយប្រជាពលរដ្ឋនឹងក៏អញ្ចឹងដែរជាជាងការអង្គុយចាំនិយាយរិះគន់បាទយើងត្រូវធ្វើដែរណាយើងទៅទាំងព្រមឃើញកន្លែងណាមិនល្អយើងនិយាយតែសូមវិជ្ជាជីវៈណាបាទមិនមែនជាការជេរប្រមាណទេតែជាការនិយាយដើម្បីចូលរួមស្ថាបនាទៅវិញបាទឃើញកន្លែងណាមិនត្រឹមត្រូវយើងនិយាយហើយយើងចូលរួមទៅទៀតហើយអ្នកខ្លះគាត់អត់ចូលរួមគាត់គ្រាន់តែនិយាយហើយគាត់និយាយវាចេញលទ្ធផលអីវាអត់កើតអញ្ចឹងយើងចាប់ផ្ដើមសកម្មភាពណាគោរពទាំងអស់គ្នាអ្នកខ្លះចេះសែចេះអូបលិសនឹងធ្វើចេះធ្វើចោះដល់តែពេលចុងក្រោយខ្លួនឯងមកបងខ្ញុំសុំទៅមួយណាបាទឡានខ្ញុំធំណាបាទបើខ្លួនឯងអញ្ចឹងដែរមិនដឹងថាទៅថាឲ្យពីណាចេញទេបាទអញ្ចឹងថាសូមការចូលរួមទាំងអស់ពីគ្រប់សមាជិកភាពដើម្បីដោះស្រាយបញ្ហាទាំងអស់គ្នាអរគុណបាទ